សូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលរឿងធ្វើបាបក្មេងស្រីឲ្យស៊ីអាចកែពេលនេះបញ្ជូនខ្លួនទៅតុលាការហើយជាប់ទោសនិងត្រូវពិន័យជាប្រាក់រហូតដល់ក្តៅៗពេលនេះបញ្ជូនមេបញ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះនិងមេបញ្ជាការរងក្រុងក្រចេះទៅតុលាការក្នុងសំណុំរឿងហឹង្សាដោយចេតនាលើកក្មេងស្រីពីរនាក់ដែលជាកូនឈ្នួលហើយ បញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តក្រចេះនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021នេះបានកសាងសំណុំរឿងលោកទេពហ៊ុយមេបញ្ជាការកងរាជអាវុធហត្ថក្រុងក្រចេះនិងលោកកឹមសុវណ្ណរិទ្ធមេបញ្ជាការរងក្រុងក្រចេះទៅសាលាដំបងដើម្បីបន្តនីតិវិធីក្នុងសំណុំរឿងហឹង្សាដោយចេតនាទៅលើក្មេងពីរនាក់ដែលជាកូនឈ្នួលបំរើនៅក្នុងផ្ទះ នៅក្នុងហេតុការណ៍នេះសមត្ថកិច្ចបាននាំខ្លួនក្មេងទាំងពីរនាក់ទៅធ្វើត្រាប់ពីសកម្មភាពដែលក្រុមជនសង្ស័យធ្វើបាបមកលើខ្លួនផងដែរដោយឧត្តមសេនីយ៍ត្រីអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថនៅថ្ងៃទី31ខែតុលាឆ្នាំ2021បានថ្លែងថាតាមក្រមព្រហ្មទណ្ឌមាត្រា109ស្ថានទម្ងន់ទោសតាក់ទងទៅនឹងជនរងគ្រោះហឹង្សាដោយចេតនាត្រូវផ្តន្ទាទោសពី2ឆ្នាំទៅ5ឆ្នាំ ហឹង្សាដោយចេតនាត្រូវផ្តន្ទាទោសពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានរៀលដល់10លានរៀលកាលបើការធ្វើបាបនេះត្រូវបានប្រព្រឹត្តទៅលើបុគ្គលទន់ខ្សោយពិសេសដោយមូលហេតុអាយុនៃបុគ្គលនោះដូច្នេះជនសង្ស័យជាមេបញ្ជាការមូលដ្ឋានកងរាជអាវុធហត្ថខេត្តក្រចេះអាចនឹងប្រឈមទោសដោយរៀបរាប់ខាងលើសូមបងប្អូនជឿជាក់លើកងរាជអាវុធហត្ថ ក្នុងការកសាងសំណុំរឿងបញ្ជូនទៅតុលាការតាមផ្លូវច្បាប់ចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ